ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ Channel សាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីកម្រងរូបភាពសួនច្បារដល់សួនបន្លែដល់ស្រស់ស្អាតសួនបន្លែទាំងអស់នេះគឺមានលក្ខណៈខុសគ្នាហើយភាគច្រើនគឺជាសួនបន្លែដែលដាំលាយឡំគ្នាដែលក្នុងមួយសួនមួយសួនមានច្រើនប្រភេទដូចជាស្ពៃខាត់ណាស្ពៃចង្កឹះសាឡាត់ហើយនិងការ៉ុតជាដើមហើយការរចនាសួនគឺមានលក្ខណៈខុសគ្នាពីរូបភាពមួយសัญลักษณ์ទៅរូបភាពមួយសัญลักษณ์វាមានភាពតាក់ទាញការដាំបន្លែដែលមានលក្ខណៈលាយឡំគ្នាឆ្លាស់គ្នាបែបនេះវាការពារពីសត្វល្អិតដែលវាមិនងាយបំផ្លាញដំណាំយើងប្រភេទសួនបន្លែនីមួយៗនៅក្នុងរូបភាពនេះគឺជាការរចនាឡើងមានលក្ខណៈស្អាតគួរឲ្យចាប់អារម្មណ៍ដែលសួនបន្លែនេះមានលក្ខណៈដូចជាសួនច្បារដែលធ្វើឡើងពីប្រអប់ឈើឈើចាស់ចាស់ចោលឬក៏ការខណ្ឌចែកជាសួនបន្លែផ្សេងៗដោយដាំលាយចម្រុះគ្នាមានស្ពៃក្តោបមានសាឡាត់មានស្ពៃជើងទាជាដើមការដាំបន្លែបែបនេះគឺវាធ្វើឲ្យមានភាពស្រស់បំព្រងតាក់ទាញវាស្មើនឹងសួនច្បារមួយផងដែរហើយវាធ្វើឲ្យសត្វល្អិតមិនងាយបំផ្លាញដំណាំយើងផងដែរសម្រាប់បងប្អូនពុកម៉ែដែលពេញនិយមចូលចិត្តដាំបន្លែគឺអាចមើលរូបភាពនៅក្នុងវីដេអូនេះបានហើយអាចរៀបចំសួនជាលក្ខណៈតាមបែបផ្សេងៗនៅក្នុងរូបភាពនីមួយៗនៅក្នុងវីដេអូនេះសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងនិងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំជាបន្តទៅទៀតនេះសូមទស្សនាកម្រងរូបភាពនៃសួនបន្លែដ៏ស្រស់ស្អាតជាច្រើនបន្តទៅទៀតនេះ